បាទសូមអនុញ្ញាតលំអរកាយគោរពបាទគ្រូជិះសូមជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូនបាទសូមស្វាគមន៍មកកាន់ឆាណែលសំណាងមួយពាន់ដងសាជាថ្មីម្ដងទៀតហើយបងប្អូនបាទពីតម្រុយខាងសំណាងមួយពាន់ដងយើងខ្ញុំបានពួមនាំនៅតម្រុយល្អៗសង្គមខ្ពស់បាទចែកជូនពុកម៉ែបងប្អូនដើម្បីយកទៅផ្សងសំណាងជាបន្តទៀតហើយបាទសម្រាប់បងប្អូនដែលមិនទាន់បានចុចបាទបងប្អូនកុំភ្លេចចុចសាប់សក្រែបបាទបន្ទាប់មកបើកសញ្ញាកណ្ដឹងបាទរួចចុចឡាយនៅវីដេអូនេះម្នាក់មួយផងដើម្បីនាំលៀបនាំសំណាងជូនពុកម៉ែបងប្អូនបាទជាប្រចាំថ្ងៃបាទហើយសម្រាប់ថ្ងៃនេះផងដែរថ្ងៃទី 28 បាទយើងបានពួមនាំនៅតម្រុយល្អៗសង្ឃឹមខ្ពស់បាទចែកជូនពុកម៉ែបងប្អូនអ៊ំពូមីងបាទបងប្រុសបងស្រីបាទយកទៅផ្សងសំណាងជាបន្តទៀតហើយណាបងប្អូន បាទហើយមុននឹងឈានទៅដល់ការឲ្យតម្រុយនៅក្នុងថ្ងៃទី28ខ្ញុំបាទក៏សូមធ្វើការបាទនិយាយបន្តិចបាទតកតងជាមួយនឹងបងប្អូនដែលចង់ចូលជាសមាជិកបាទហើយបងប្អូនដែលមិនទាន់បានចូលជាសមាជិកចឹងណាបងប្អូនបាទសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកខាងខ្ញុំបាទសមាជិកគឺ សម្រាប់តម្រុយគឺតម្រុយដែលខ្ញុំទិញមកពីខាងវៀតណាមបងប្អូនបាទសូមបញ្ជាក់បាទតម្រុយហ្នឹងគឺខ្ញុំបាទទិញយកមកលេងខ្លួនឯងទេបាទហើយខ្ញុំបាទក៏ចង់ចែករំលែកទៅកាន់បងប្អូនដែលគាត់ចង់បាននៅតម្រុយល្អៗសង្ឃឹមខ្ពស់ឈុតៗយកទៅលេងចឹងណាបងប្អូនបាទខ្ញុំបាទក៏សូមធ្វើការចែករំលែកឲ្យបងប្អូនបាទក្នុងការចូលជាសមាជិក បាទសម្រាប់បងប្អូនដែលចង់បានគឺគាត់អាចចូលជាសមាជិកហើយអាចយកតម្រុយទៅលេងបានគឺអត់មានបងថ្លៃសេវាឬក៏លក់អីទេបាទលេងហ្នឹងណាបងប្អូនបាទគឺបងប្អូនចូលជាសមាជិកគឺបងប្អូនត្រូវតែជួយធ្វើតាមលក្ខខណ្ឌខាងខ្ញុំផងណាបងប្អូនបាទទី1គឺអត់មានញ៉ៃរំតែលក្ខខណ្ឌងាយៗទេបងប្អូនជួយទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ផង បាទហើយជួយឲ្យមេដៃម្នាក់មួយផងណាបងប្អូនបាទដើម្បីជាកម្លាំងចិត្តទេបាទគឺអត់មានបានអីពីខាងបងប្អូនទេបាទសូមបញ្ជាក់បាទគឺដើម្បីជាកម្លាំងចិត្តបាទដើម្បីឲ្យខ្ញុំបាទមានកម្លាំងចែកជូនពុកម៉ែបងប្អូនចឹងណាបងប្អូនបាទព្រោះបងប្អូនខ្លះក៏គាត់យល់ហើយបងប្អូនខ្លះគាត់មិនយល់គាត់ចេះតែថាចេះថាចោះបាទគឺខ្ញុំម្ដងនិយាយថាម៉េចដែរបាទសម្រាប់បងប្អូនមួយចំនួន បាទខ្ញុំគិតទៅតាមនឹងណាបងប្អូនបាទគឺបងប្អូនថាម៉េចក៏ថាចោះបាទហើយសម្រាប់បងប្អូនយើងដែលគាត់យកតម្រុយយកទៅលេងបាទគឺគាត់ចូលសឹងតែរត់ថ្ងៃតែម្ដងបាទដោយសារតម្រុយគឺខ្ញុំទិញមកមានការធានាពីខាងបងប្អូនខាងនៅវៀតណាមខាងជិតស្និទ្ធក្នុងការលេងឆ្នោតហ្នឹងណាបងប្អូន បាទគឺមិនថាងាយនឹងតាក់ទងគេទេបាទគឺប្រហែលមែនតែនបានធានាតាក់ទងគេបានហ្នឹងបាទហើយសម្រាប់លេខគឺលក់ក្នុងតម្លៃថ្លៃបងប្អូនបាទដឹងតែតម្លៃថ្លៃតែខ្ញុំបាទអត់បានបង្ហើបនៅលេខតម្លៃមិនដល់បងប្អូនស្ដាប់ទេបាទសូមបញ្ជាក់គឺពុកម៉ែបងប្អូនដែលចង់ចូលបាទគឺធ្វើតាមលក្ខខណ្ឌផងណាបងប្អូន ហើយឆានមកកាន់เพจមកបាទเพจសំណាងមួយពាន់ដងយើងខ្ញុំនឹងបាទFacebook เพจហ្នឹងបាទហើយសម្រាប់ការចូលជាសមាជិកមានតែប៉ុណ្្នឹងទេបាទឥឡូវនេះបាទមុននឹងឈានទៅដល់ការឲ្យតម្រុយនៅក្នុងថ្ងៃទី28ខ្ញុំបាទក៏សូមធ្វើការផ្ទៀងផ្ទាត់នៅលទ្ធផលថ្ងៃទី28 7ខែ5ឆ្នាំ2021ជាតម្ងន់សិន បាទយើងត្រូវការផ្ទៀងផ្ទាត់នៅលទ្ធផលក្នុងYouTube ជាមុនណាបងប្អូនបាទចង់ដឹងថា YouTube យើងថ្ងៃនេះគឺចូលអីខ្លះណាបងប្អូនបាទឥឡូវយើងទៅផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទអូខេបាទឃើញថា YouTube បាទបងប្អូនបាទសម្រាប់ថ្ងៃនេះបាទគឺយើងឲ្យចិត្ត 2 បាទគឺចិនចិត្ត1បងប្អូនបាទសូមខ្លាចលេខយីបងប្អូនបាទគឺឡើងមកលេខចុះមកលេខណាបងប្អូនបាទសូមបញ្ជាក់បាទសម្រាប់លេខខាងខ្ញុំ ឲ្យនៅក្នុង YouTube សឹងតែរាល់ថ្ងៃឯងបងប្អូនបាទគឺលេខឡើងហើយនឹងចុះបាទសម្រាប់បងប្អូនដែលគាត់យកទៅចាក់គាត់ធ្លាប់ដឹងហើយបាទគឺប៉ុស A ហើយចំណែក S44 ប៉ុស C បាទគឺយើងចូលបានចិត្តបួនណាបងប្អូនបាទគឺយើងឲ្យចិត្តបួនគុណបាទគឺចូលបានប៉ុស C មកប៉ុសទៀតបាទបងប្អូនបាទ C ចេញ44យើងឲ្យចិត្តបួនបាទគុណគឺចូលណាបងប្អូនបាទហើយ សម្រាប់ខ្សែយើងឲ្យខ្សែចំ48គឺយើង48គឺចេញ47បងប្អូនបាទមើលទៅបងប្អូនអាចមើលបានលេខគឺខ្ញុំឲ្យ
48 ba chênh 47 ណា បងប្អូន បាទ សម្រាប់ YouTube គឺ មាន តែ ប៉ុណ្្នឹង ទេ បាទ ឥឡូវ យើង ទៅ ការ ផ្ទៀង ផ្ទាត់ នៅ សមាជិក វិញ ម្ដង ណា បងប្អូន ចង់ ដឹង ថា សមាជិក គឺ ចូល បាន លេខ អី ខ្លះ អញ្ចឹង ណា បងប្អូន Okay, ba samachak jeung thai ni keu mien tae mok kruop te ba 3 leik na bong phoun ba keu oy post de 424 kun ba keu jeung chou chom tae mdong bong phoun ba keu chou chom ba ba san che chanh kun ko chom ba tae a ni jeung oy kun ba tae chanh chom bong phoun ba keu chou sahau men ten ba mien tae mok kruop te bong phoun thai te 27 ba samachak jeung ba keu chou tiet hai bong phoun ba keu samnang men ten ba srop sik kdai mao ba samrap tamroy neu knong YouTube jeung thai ni ko choul ba samachak ko choul tiet bong phoun ma keu heing men ten na bong phoun ba samrap bong phoun dai kwat chong choul chi samachak keu aa chat mok kan phaich ban ba ba hai ba chong choul bong phoun ma chuoy tveu tam leak khan phong ma chuoy tosana video tang pi dam rohot do chop ba ko doy chi chuoy chuoch like hai ne aton ban subscribe chuoy subscribe mne muoy phong bong phoun ba bà hay là lời này bà bông phong ai tiên bích tiên dập hơi đầm bay do đầm rồi thằng ai tiên mà phơi mầm bấy nên ngay do tập son sơn nàng từ ok này nè bông phong lời xem bạn có xong thực cả hai chun nơi đầm rồi thằng ai tiên mà phơi mầm bấy chạy từ bông phong do từ lên từ ok này nè bông phong ok lời xem bạn xong thực cả hai chun đầm đầu tới bông phong mà cứ xem rap lịch ok cứ ok tuần đáp bà ok tuần chết ok xong tốt ok tuần đáp tuần sam hay đừng ok tuần hà bà bông phong ba sum rap leik VIP 2 leik ba mien 14 18 ba 33 35 54 52 ba ba hai nung 30 sum tos 83 hai nung 86 ba bong phon ba sum rap leik VIP 2 leik ba hai sum rap 3 leik ba mien chi 348 554 នឹង 883 បាទ ហើយ មួយ ខ្សែ ទៀត បាទ 9092 ណា បង ប្អូន បាទ បាទ សម្រាប់ តម្រុយ មាន តែ ប៉ុណ្្នឹង ទេ បាទ ជូន ពរ ឲ្យ បង ប្អូន ហេងៗ ទាំង អស់ គ្នា បាទ ជួប តម្រុយ ខាង សំណាង 1000 ដង នៅ ថ្ងៃ ស្អែក ជា បន្ត បាទ